បាទ session ម្សិលមិញគឺយើងរៀនតកតងទៅនឹង polymorphism បាទណាអញ្ចឹងមានន័យថាយើងបាន concept 3ហើយគឺមាន encapsulation inheritance ហើយនិង polymorphism បាទអញ្ចឹងនៅ concept មួយទៀតគឺ concept ចុងក្រោយគឺយើងរៀនអំពី abstraction បាទណា abstraction អញ្ចឹង abstraction ហ្នឹងគឺយើងរៀនមានក្នុង abstraction ហ្នឹងបែងចែកជាពីរទៀតបាទក្នុង abstraction ហ្នឹងមានបែងចែកជាពីរទៀតណា abstraction មានបែងចែកជាពីរគឺទី1ប្រភេទ abstract class បាទហៅថា abstract class ណាបាទទី2គឺ interface បាទ interface នៅទីនេះវាមិនមែនជា UI ដែលយើងឃើញអ្វីទៅរបស់ដែលយើងមើលឃើញណាមិនន័យថាអញ្ចឹងទេមានន័យថា interface នេះគឺជាកន្លែងដែលយើងបង្កើតទុកនៅពពួក rule ពួក principle policy privacy ជាគោលការណ៍ជា rule យើងគ្រាន់តែប្រកាសចោលទេហើយអ្នកដែលត្រូវអនុវត្តគឺនៅក្នុង class code របស់វាមួយអញ្ចឹងក្នុង abstraction គឺគោលដៅធំយើងត្រូវដឹងគោលដៅធំរបស់វាសិនគោលបំណងធំរបស់វាគឺ hiding ដែរបាទ hiding ដែរ hiding implementation បាទណា hiding implementation ចឹងមានន័យថាវាលាក់បំបាំងដែរតែវាខុសពី encapsulation ពេលខ្លះបងប្អូនយើងទៅសម្ភាសការងារគេសួរដែរ encapsulation និង abstraction តែមួយមែនចឹងយើងឆ្លើយថាពីរផ្សេងគ្នាដាច់បាទណា abstraction គឺ hide លាក់បំបាំងនៅការ implement បាទណា encapsulation លាក់បំបាំងនៅ data member យើងនិយាយថា hiding data member ទៅបាទណាចឹងពេលដែល encapsulation គឺយើង overview បន្តិចទៅ encapsulation ដែលយើងរៀនកន្លងមកគឺ hiding ដែរបាទ hiding ដែរតែ hiding គេ hiding data member បាទវាមិនមែន hiding function ទេណាចឹងវា hiding data member គេប្រើពាក្យ hiding data member ហ្នឹងឯងហើយគេប្រើពាក្យ hiding implementation នេះគឺ implementation នេះគឺសំដៅលើ method hiding method បាទមានន័យថាសាច់រឿងប្រតិបត្តិការខាងក្នុងគឺអត់ត្រូវបានបង្ហាញទេបាទវាលាក់បាំងបាទណាអញ្ចឹង encapsulation យើងរៀនថ្ងៃហ្នឹងហើយប្រហែល session មុនយើងរៀនហើយ encapsulation លើយើងរៀន abstraction បាទណាអញ្ចឹងក្នុង abstraction នេះដែរមានពីរគឺ abstract class និង interface បាទណាអញ្ចឹង abstract class វាដូចទៅនឹង class ធម្មតាយ៉ាងម៉េចហើយខុសពី class ធម្មតាយ៉ាងម៉េចបាទណាអញ្ចឹងដូចយើងរៀនកន្លងមកគឺ class ធម្មតាពេលដែលយើងបង្កើតអត់មាន keyword អីវានៅពីមុខទេបាទណាហើយគោលដៅនៃការបង្កើត class ធម្មតាគឺដើម្បីគោលបំណងអាចបង្កើតនៅ object បានបាទណាអញ្ចឹង abstract class ពេលដែលយើងបង្កើតមកគឺយើងត្រូវពឹងលើ keyword អីគេ keyword abstract យើងត្រូវតែប្រើប្រាស់នៅ keyword abstract បាទណាហើយពេលដែលយើងប្រើប្រាស់ keyword abstract ទៅមានន័យថា class ហ្នឹងគឺជា abstract class ហើយมันអាចបង្កើតអីគេมันអាចបង្កើត object បានទេបាទអត់អាចបង្កើត object បានទេណាតើនេះបើ class យើងធម្មតាយើងអាចបង្កើត object បានដូចគេ student stu ស្មើ new student អញ្ចឹងទៅតែពពួក abstract ជាទូទៅគឺយើងអត់យកទៅបង្កើត class ទេបាទណាតែវាអាច reference ទៅកាន់sub class របស់វាបាន reference ទៅកាន់children class របស់វាបានក្នុងការបង្កើតបាទណា interface ក៏ដូចគ្នាដែរពេលដែល purpose នៃការបង្កើត interface គឺអត់មាននេះវាអត់មានតាក់ទងទៅនឹងវាប្រើប្រាស់ keyword អីគេវាប្រើប្រាស់ keyword អីគេ interface គឺប្រើថា keyword គឺ interface ចឹងយកតែម្ដងបាទហើយ purpose ធំរបស់វាគឺអត់បង្កើត object ដែរបាទมันបង្កើតទេ object នេះអត់បង្កើត instance object ខ្លួនឯងបានទេអញ្ចឹងបើពួក abstraction ពេលយើងដាក់ keyword ទៅកាន់ class គឺវាជា abstract class អញ្ចឹងយើងសួរទៀតពេលដែលយើងបង្កើត abstract class បាទ class កូនដែលចង់ធ្វើការទទួលគេមរតកបានអត់បាទណាអញ្ចឹងមិនថា class ឬ interface ទេតែមានតួនាទីផ្ដល់គេមរតកឲ្យកូនចៅជំនាន់ក្រោយតែផ្ដល់ឲ្យបាទណា
Chứng còn tạiពេលដែលយើងផ្ដល់ឲ្យគេមកដកតែកូនចៅលុះត្រាតែកូនចៅនឹងប្រើប្រាស់ keyword ឲ្យបានត្រឹមត្រូវបាទចឹងទំនាក់ទំនងរវាងខ្លះធម្មតាខ្លះកូននឹងមកធ្វើការទទួលគេមកដកពីខ្លះ abstract ខ្លះប្រើប្រាស់ keyword extend បាទណា extend keyword ហើយពីខ្លះកូនមកទទួលគេមកដករបស់ដែលមានលក្ខណៈ implement ពី interface គឺប្រើប្រាស់ keyword អីគេ implement មាន s បាទណា ហើយ abstract ខ្លះក្នុង abstract ខ្លះគឺជាខ្លះមួយដែលមាន abstract method យ៉ាងតិចមួយ abstract method យ៉ាងតិចមួយណាបាទ abstract method យ៉ាងតិចមួយ at least one abstract method បាទណាដែលឡែកសម្រាប់ interface វិញគឺវាសុទ្ធតែពួក abstract សុទ្ធបាទ all abstract method តើមានន័យថាម៉េចមានន័យថានៅក្នុង interface គឺអត់មានពពួកconcrete method ទេដូចខ្ញុំបានបង្ហាញកាលពី session មុនអញ្ចឹងណា function វាមាន method វាមាន concrete function concrete method ហើយនឹង abstract method បាទ concrete method ដែលយើងរៀនធម្មតាណាមានទាំងក្បាលវាមានទាំងខ្លួនបាទតែដែលឡែកសម្រាប់abstract method វិញវាមានតែក្បាលទេអត់ខ្លួន abstract ហ្នឹងប្រហែលជាខ្មែរយើងថាអរូបីបាទអរូបីហ្នឹងយើងដូចអាបដូចខ្មោចព្រាយភាសាអញ្ចឹងណាយើងពេលនិយាយ abstract យើងនឹកឃើញអាប4គេទៅវាមានតែក្បាលវាអត់ខ្លួនណាហ្នឹងដើម្បីស្រួលយល់អញ្ចឹង method ដូចគ្នាអញ្ចឹងការ method នឹងមានតែក្បាលហើយខ្លួនវាខ្លួនហ្នឹងសំដៅលើ like implement function ណាបាទអញ្ចឹងបើ implement function វាអត់មានគឺហ្នឹងហើយគឺជាគេហៅថា abstract method បាទណាតោះអញ្ចឹងកុំឲ្យនេះយើងតទៅមុខបន្តិចទៀតមកដល់កូដរបស់យើងវិញបាទកូដរបស់យើងវិញបាទណាអញ្ចឹងនេះគឺជាសមិទ្ធផលយើងរៀនឲ្យបាន3 concept ហើយឥឡូវយើងដល់uncap ដល់ abstraction អញ្ចឹងយើងប្រើកូដនេះដែលមានហើយយើងមើលក៏យ៉ាងម៉េចបាទណាតោះអញ្ចឹងឥឡូវខ្ញុំទៅនេះសាច់រឿងនេះខ្ញុំឬនេះចង់បានឧទាហរណ៍ថ្មីមើលក៏មិនដែរតកតងទៅនឹងទាំងអស់ខាងលើวันนี้យើងប្រើ inheritance ប្រើ polymorphic ហើយណាបាទគេមិនលើតោះអញ្ចឹងខ្ញុំទៅបង្កើត package មួយដែលដាច់មកទៅបងប្អូនយើងស្រួលយល់តែខ្ញុំ close ចោលអស់ទៅ close other tab បាទតោះអញ្ចឹងក្នុងreview OP នេះខ្ញុំចាប់ដើមទៅបង្កើតមួយដាច់មកបាទ new sub package ខាងក្នុងនឹងទៀតណាបាទ new package ចឹង package មួយនេះខ្ញុំដាក់ខុសចេញពីគេមកគឺខ្ញុំដាក់អីគេខ្ញុំដាក់ថា abstraction lesson បាទមួយដាច់ណាចឹងក្នុង abstraction ខ្ញុំបង្កើតclass មួយបាទ class នេះខ្ញុំឈ្មោះថា bank account ណាយកឧទាហរណ៍ដើរតែគាត់ចាំមួយខ្ញុំសរសេរឲ្យបងប្អូនយើងមើលបាទចឹងក្នុង abstract bank account នេះវាជា class បាទណាជា class ចឹងពេលដែលយើងបង្កើតនេះជា class ធម្មតាចឹងដើម្បីប្រម៉ូទ class នឹងឲ្យคล้ายទៅជា abstract class បាទយើងត្រូវប្រើ keyword abstract បាទប៉ុណ្្នឹងហ៎ចឹងពេលហ្នឹងclass ហ្នឹងคล้ายខ្លួនទៅជាអីគេคล้ายខ្លួនទៅជា abstract class ហើយចឹងយើងត្រូវដឹងថាពេលដែលវាคล้ายខ្លួនទៅជា abstract class គឺយ៉ាងហោចណាស់ក្នុង class មួយហ្នឹងមាន function member មួយជា abstract method បាទ abstract method ណាបើអត់មាន abstract method គឺ run វា error បាទបើវាបានក្នុងយមន័យបាននិយាយថា class មួយជា abstract លុះត្រាតែក្នុង class នោះមាន abstract method យ៉ាងតិចមួយបាទណាតោះអញ្ចឹងនៅក្នុងនេះដែរគឺនៅទីនេះដែរគឺខ្ញុំចាប់ដើមបង្កើតមកតោះអញ្ចឹងខ្ញុំប្រើប្រទេសធាតុខ្ញុំមាន data member ទៅណាមាន amount ហើយនឹង account number អញ្ចឹងទៅតោះ amount បាទ amount ដាក់ប៉ុណ្្នឹងមកយើងប្រើពាក្យគេប្រើ balance ណា
blend chứខ្ញុំប្រើប្រធានធាតុដោយសារតែគេ purple ខ្ញុំចង់ឲ្យខ្លះដែល extend ពី bank account ហ្នឹងគឺអាចយកទៅប្រើប្រាស់ data member បានបាទណាខ្ញុំមានអីទៀតខ្ញុំមានប្រធានធាតុបាទ string គេដូចជា account នេះគេខ្ញុំពីមុនមក account holder ឈ្មោះនេះណាបាទ account holder account number មកតាបាច់ដល់ឈ្មោះជាតាមលេខគណនីបានណាតាបាទណាប្រធានធាតុដែរបាទអញ្ចឹងបង្កើត constructor បាទ public bank account បាទណា bank account អញ្ចឹង constructor យើងមានពីរ parameter ទៅបាទ string blend bl អីចឹងទៅ blend sorry មិន string blend ទេdouble blend បាទ string account number បាទ string account number ចឹងទៅណាយើងចង់ account number ពីមុខក៏បានដែរតា string account number ADC ទៅបាទនេះគេទៀត double BL ចឹងទៅបាទហើយ initialize វាទៅ this dot account number ស្មើឲ្យ ADC this dot blend ស្មើឲ្យ BL បាទ BL ណា blend ណាចឹងខ្ញុំមាន method សម្រាប់ deposit អីដូចពីមុនចឹងបាទមានដូចពីមុនតែគ្រាន់តែថានៅកន្លែងនេះគឺខ្ញុំចង់បង្ហាញអំពី abstract method ណាតោះចឹងតើតើពីមុនមកយើងអាច copy បានទេ banking account theo ដាក់លុយចូលយើងមាន withdrawal deposit តោះ copy កន្លែងណាមួយដែលតើតើ deposit មកបាទ copy មក Ctrl C តោះដាក់ទីហោតាលើ deposit មួយបានទេបាទណា deposit មួយនេះគេ is the balance for any this dot balance បូកស្មើ amount នឹងទៅវាកើនទៅណាគឺថាទៅវិញគឺ amount បាទណាអានឹង function ខ្ញុំអត់ទៅបរិយាយរឿងចាស់ទេអ្វីដែលខ្ញុំចង់សូនគឺមាន function ថ្មីមួយគឺសម្រាប់ calculate interest បាទ calculate interest បាទណា calculate interest ចឹងខ្ញុំបង្កើត function មួយសម្រាប់ calculate interest គឺអីគេ double ខ្ញុំដាក់ថា calculate interest amount ណាប្រាក់ការប្រាក់ណាបាទចឹងពេលដែលធ្វើការគណនា interest amount យើងត្រូវធ្វើម៉េចយើងមិនបោះវាចូលប៉ឹងលើ amount យើងមិនប៉ឹងការគណនារក interest វាអាស្រ័យលើគេ amount balance របស់យើងមែនទេតោះចឹងនៅក្នុងនេះ bank account គឺជាគណនីរបស់ធនាគារអត់ទាន់បញ្ជាក់ច្បាស់ថាវាជាគណនីប្រាក់សន្សំ saving ឬក៏គណនីប្រាក់សន្សំបែប current account ទេវាអត់ទាន់បញ្ជាក់ទេណាចឹងមានន័យថាកន្លែងនេះគឺវាមានតែគេជា abstract បាទវាជា abstract ចឹងខ្ញុំប្រម៉ូទវាដូចជាអីគេ abstract method បាទចឹង abstract method នេះគឺមានន័យថាម៉េច abstract method គឺមានតែក្បាលអត់ខ្លួនបាទខ្លួនវាបង្ហាញទៅតាមប្រភេទគណនីមួយបើយើងមាន saving គឺអា function ហ្នឹងត្រូវតែគេមាន calculate amount មាន fixed deposit ត្រូវមាន calculate amount បាទតែនីតិវិធីក្នុងការគណនាហ្នឹងបេះលើគេបេះលើគោលការណ៍ដែលខាងធនាគារគេកំណត់ចឹងដែរបាទណាតោះអញ្ចឹង function calculate interest amount គឺមានន័យថាឲ្យតែខ្លះកូនទាំងឡាយណាដែលធ្វើការ extend ចេញពី bank account គឺតម្រូវឲ្យធ្វើការ implement function calculate interest amount នឹងជាដាច់ខាតបាទបើអត់ធ្វើការ implement ទេគឺ error ហើយបាទណាតោះបើ function deposit carry អត់ implement ក៏បានដែរដោយសារគេវាជា concrete method function ធម្មតាទេអញ្ចឹងយើងអត់បង្ខំចិត្តក្នុងការធ្វើការ implement ទេតែតម្លៃពួក abstract ទោះចង់មិនចង់ត្រូវតែ implement បាទទោះបីជា interest ឲ្យ 0% ក្នុងមួយឆ្នាំក៏ត្រូវនឹងគុណនឹងតូនទៅបូកដកគុណចែកតាមហ្នឹងទៅត្រូវតែមាន function នៅខ្លះកូនណាតោះអញ្ចឹងខ្ញុំបង្កើតស្រាប់ខ្លះវាមួយខ្លះកូនមួយខ្ញុំដាក់ថា saving account បាទណា saving account គឺជាអីគេគឺជាខ្លះបាទណាអញ្ចឹងពេលនេះគឺខ្ញុំ extend គេខ្ញុំ extend ចេញពី bank គេ
bank account อยากจะลองมาเลือก banking account นึงยังเรียนปีวนมาเนี่ยยังมาเจ้าเลยเนี่ยจังเนี่ยยังมือซาวิเมน banking account แล้วหอยนี่แบบ bank account บ่าจังจะไปได้เพื่อการ extend ใน bank account คือจริงก็ข้อไหมบ่าโดยไฟล์เก๋ bank account คือจี abstract คลาบ่าจังภาษาแบบนี้เป็น abstract ไม่ตัวปรำยืงត្រូវតែ implement ទាំង5បើវាមានតែមួយគឺយើង implement មួយទៅបាទណាតោះអញ្ចឹងយើងអាចទៅសេនៅបានយើង alt insert ក៏បានដែរចុច alt insert ទៅហើយយើងរើសយកគេ implement method បាទចុច implement method ទៅវានឹងចេញមកនេះអញ្ចឹងបច្ចុប្បន្នយើងមានតែ calculate interest មកនេះឃើញទេអា deposit នោះវាអត់បខំឲ្យយើងត្រូវ implement ដោយសារទេវាមិនមែនជា abstract method ទេវាគឺជា concrete method ណាតែទោះថាយើងអាច implement បានណា implement បានបាទតែវាមិនចាំបាច់ក៏បានដែរណាបើពពុះ abstract method គឺបានតម្រូវឲ្យធ្វើទាំងស្រុងហ្មងបាទណាធ្វើ implement ទាំងស្រុងណាបាទចាំចុច OK ណាបាទណា calculate interest amount បាទណាចឹងដើម្បីធ្វើការ calculate interest amount បាទការប្រាក់នេះខ្ញុំសរសេរយកហ្មងទៅ return នេះគេ super dot balance ដែលថា balance ហ្នឹងជាអីគេជា protected យើងអាច access បានបើសិនបើវាជា private យើងត្រូវ access តាម getter setter ណាអញ្ចឹងគួរឲ្យមកឧទាហរណ៍ថា saving account គួរឲ្យ 5% អត្រាការប្រាក់ក្នុងមួយឆ្នាំណា 0.05 អីចឹងទៅបាទណា return ទៅវិញប៉ុណ្ណឹងបាទដែលឡែកសម្រាប់ប្រភេទគណនីមួយទៀតបាទណាអញ្ចឹងគណនីមួយទៀតគឺយើងបង្កើតមកគឺអីគេ current account បាទ current account អញ្ចឹង current account នេះគឺ extend ចេញពីគេ extend ចេញពី bank account ដែរបាទ bank account ដែរណាបាទត្រូវតែ implement alt insert យកគេ implement method បាទ implement method ដូចគ្នាអញ្ចឹងតែគ្រាន់តែឡែកនេះគឺគេយកមួយចំនួនគុណនឹងឧទាហរណ៍ថាបានតែ 1% ទេ current account ឧទាហរណ៍ណាបាទតែអីគេ super dot balance គុណឲ្យ 0.01 បាទណាប៉ុណ្ណឹងចឹងទៅបាទណាចឹងមូលហេតុអីបានជាវាចេញបែបនេះយើងមើល extend bank account ខុសឯ bank account there is no parameter or structure available income abstraction បាទ double calculate interest amount ខុសអីគេអូកើតខុសកន្លែង current account ត្រូវណាមើលមិនលឿនពេកតា saving account មិនជាអញ្ចឹង bank account តោះចឹង bank account នេះ to related problem អត់មាន constructor ណា related to problem តោះយើងបង្កើតចោលមួយទៅ constructor with parameter ក៏ complete អីសោះណាបាទចឹងយើងបាច់ចូលទេបាច់មាន parameter ទេមាន default មួយតោះណាបាទដាក់ប៉ុណ្្នឹងទៅអានេះគឺមាន account ABL បាទនេះ account number នៅក្នុង bank account balance 2តាអញ្ចឹងយើងមកកន្លែងនេះអស់ហើយមានអីទេណានេះមិនជាប់អញ្ចឹង to related bank account string ACC double BL to related problem saving account extend bank account តោះចឹងសូមបញ្ចូលបន្តិចមូលហេតុដែលវា error មិញណាបាទចឹងពេលដែលវា error មិញបងប្អូនយើងដែលបាននេះតែចាប់អារម្មណ៍ផងណាមូលហេតុដែល error មិញផុសធំនៃការបង្កើត abstract class ក្តី interface ក្តី
cứ mình miễn phóแต่ line ណាឲ្យយើងអាចបង្កើត object បានទេបាទដល់ពេលយើងមកដាក់ constructor យើងដឹងស្រាប់តែ constructor គឺជាមុខសញ្ញាដើម្បីទៅឈានទៅដល់ការបង្កើត object មែនទេដល់ពេលយើងព្យាយាមយកវាដាក់ក្នុង abstract នេះជាហេតុធ្វើវា error ព្រាតបាទអញ្ចឹងយើងមកមើលដើមវីដេអូខ្ញុំនិយាយមិញវិញនេះឃើញ x object ទេ no create object ទេបាទតែយើងទៅបង្កើត constructor អញ្ចឹងជាហេតុធ្វើ error ណានឹងវា low សេចទេវាទៅតែអញ្ចឹងបាទអញ្ចឹងយើងបានប៉ុណ្្នឹងហើយយើងទៅធ្វើមួយទៀតបាទធ្វើមួយទៀតអញ្ចឹងយើងឧទាហរណ៍ថាយើងត្រូវ override មួយទៀតថាយើងត្រូវមាន function abstract មួយទៀតសម្រាប់ print នេះ print ព័ត៌មាននេះ account number balance ហើយនិង interest បាទមានន័យថាគ្រប់គណនីទាំងអស់ត្រូវតែធ្វើការ implement method ហ្នឹងអញ្ចឹងដាក់មក abstract void print account statement ពីហើយហ្នឹងដាក់ឈ្មោះអីក៏បានដែរណាបាទអញ្ចឹងពេលដែលយើងថែមរៀងរាល់ពេលដែលយើងថែម method abstract នៅខាងក្នុង class មេវានឹងចេញកំហុសនៅ class code មួយបាទណាដោយសារទេយើងត្រូវតែចេះដូចខ្ញុំនិយាយហ្នឹងពួក abstract method យើងដាច់ខាតត្រូវធ្វើការ implement បាទ implement ណាប៉ុណ្ណឹងមកនេះក្នុងនេះក៏ដូចគ្នាដែរ implement out insert បាទ implement ប៉ុណ្ណឹងណាបាទអញ្ចឹង print account statement តោះយើង send SOUT បាទយើងចង់ឲ្យចេញគេចង់ចេញaccount number បាទ account number ដក clear មក tab មកបូកគេត string មួយគេមួយ balance បាទត string មក tab ទៀតគឺcalculate គេ calculate interest មកអញ្ចឹងដែរបាទ copy វាមកបាទហើយផ្សំមកក្នុង cache ដែល current account នេះ current account ហ្នឹងគឺមានការចង់ print account statement មានបញ្ជាក់អំពីថ្លៃ fee ប្រចាំឆ្នាំគណៈខ្លះមាន fee អញ្ចឹងបើកាលមាន fee បងសេវាធនាគារមួយឆ្នាំ$5ឬ$3ទេយើងមិនស្អី input ក្នុងថែមដែរណាតោះនេះហើយ deduct ចេញពីកាត់លុយចេញពី balance ដែរបាទនេះធ្វើនៅខាងក្នុងហ្នឹងណាបាទតោះអញ្ចឹងខ្ញុំមកក្នុង application ដែល property របស់យើងវិញយើងរៀនហើយការពី session មុនហ្នឹងបាទខ្ញុំ comment ចោលបាទតោះអញ្ចឹងយើងចាប់ដើមបង្កើតដូចខ្ញុំបាននិយាយមុនអញ្ចឹងមានន័យថាប្រភេទអីគេប្រភេទ bank account ដែលជា abstract ហ្នឹងអាចបង្កើត object ខ្លួនឯងបានអត់អាចបានចម្លើយគឺអត់អាចបានទេណាបាទអញ្ចឹងបើមិនជឿយើងដាក់មក bank account បាទ bank account បាទ obj ស្មើ new bank account បង error ព្រាតបាទ error ព្រាតណា error ណាមូលហេតុដែលវា error គឺត្រង់ថាវាត្រឹមត្រូវដោយសារគេ concept នៃ abstract ខ្លះគឺមិនអាចបង្កើត object ដោយខ្លួនឯងបានទេតែវាអាច point ទៅកាន់នេះគេវាអាច reference បាទ reference ទៅកាន់ object ដែលជាចំណុចរបស់វាជា object ខ្លះដែលជាសេនាធិការចំណុចរបស់វាហ្នឹងគឺនឹងអាចបង្កើតបានបាទថ្នាក់ក្រោមវាថ្នាក់ក្រោមវាគឺមានគេមាន file វាហើយនឹង current account នេះខ្ញុំដាក់ new file វា account មួយដែរបាទណាខ្ញុំដាក់ប៉ុណ្ណឹងបាទណាតើនេះអញ្ចឹងយើងមើល obj ពេលនេះគឺយើងមើល plate ទៅយើងគិតថាវាជា object របស់ bank account តែធៀបពិតមិនមែនទេគឺវា object របស់ saving account បាទនេះគ្រាន់តែវាទុកនៅខាងក្នុងហ្នឹងបាទតោះអញ្ចឹងមកដល់ saving account គឺមាន function calculate interest ហើយនឹង print account statement បាទ print account statement តោះអញ្ចឹងយើងហៅមិនដើម្បីនៅក្នុង client application របស់យើងនេះយើងហៅថាម៉េច obj dot អីគេមើល obj dot យើងមាន function អីគេមិញ calculate បានអត់ចង់ដល់ calculate បានយើងមកមើលនេះវិញបាទយើងមានបានដាក់ public ក៏មែនអត់តែបានអត់ណាអត់ដល់អត់បានណាវា private បាត់តែតោះអញ្ចឹងនៅកន្លែងនេះយើងគួរគេដាក់ public ឲ្យវាទៅដើម្បីអាចឲ្យកូដរបស់វាគឺអាចធ្វើការតែបានណា public មុខទៅត
តោះចឹងនេះគឺខ្ញុំថែមបាទ public ណានេះដូចគ្នាអញ្ចឹង public ណាបាទ public ចឹងមកបាទចឹងនៅកន្លែង high នេះយើងអាច high បានអញ្ចឹង object.calculate interest amount បាទប៉ុណ្ណឹងបាទហើយយើង high គេ object.print គេ print account statement បាទចឹងប៉ុណ្ណឹងមកហើយខ្ញុំ control C ខ្ញុំនេះខ្ញុំដាក់ object2 ទៅបាទ object2 យ៉ាងមកណាតោះយើងឡានណាបាទដាក់យើងមកlại terminal មកយើងវិញគឺពងរានចាំតិចតោះចឹងយើងឃើញគេណោ000ទាំងអស់បាទនេះតែអីគេយើងអត់បានផ្ដល់អីគេឲ្យផ្ដល់មកឲ្យផងណាឃើញទេចឹងគ្នាកញ្ញាមិនចេញអត់ប្រាប់មានម៉ោនចឹងយើងពេលនេះយើងដឹងទៀតយើងអាចផ្ដល់ម៉ោននៅកន្លែងណាពេលដែលបង្កើត constructor saving account ឬក៏នេះ sorry មិនតែវិញ current បាទ current account ណាបាទចឹងយើងត្រូវដឹងថា amount ហើយនេះវាអត់មានណាបាទតោះចឹងយើងត្រូវជំ new current account តោះ bank account obj2 new ហើយមានអត់ចេញ obj2 new current account class A bank account obj2 để làm mấy change new current account to new bank account mình chẳng mình new saving account mà new current account này giờយើង import ខុសណាយើង import យកអា abstract សិននេះgiờដូចមិញmìnhយកអាចារ្យមកយើងនេះលេងយកអា abstract សិនខ្ញុំបង្កើត tag មុនហ្នឹងណាបាទដល់ប៉ុណ្្នឹងទៅវាស្គាល់ណាមិនមែនយើងដាក់ខុសបាទចឹងក្នុង saving account តោះយើងដាក់លុយវាចូលទៅបាទ constructor មួយទៅនេះវាជា class ធម្មតាអាចបង្កើត constructor បានបាទចឹង public constructor នេះឈ្មោះគេ saving account saving account បាទ saving account គឺគេdouble sorry string atc double bl យ៉ាងដែរបាទណាចឹងនេះគេ super dot account number ស្មើ atc super dot balance ស្មើ bl បាទណាតោះ copy វាមក control c នឹងតែដូចគ្នាចឹងបាទណាតែដូចគ្នាចឹងនេះគឺគេ current account បាទដាក់វាចូលណាប៉ុណ្ណឹងតោះ one related ចឹងពេលដែលយើងមាន constructor ពី parameter យើងត្រូវថែម parameter 2វាដែរចឹង saving account ជាមួយលេខគណនី001 2321បាទណាទី2គឺលុយក្នុងកងគេហៅថា$500បាទនេះ000 123 322បាទណាចឹងទៅហើយលុយគឺ$400ចឹងទៅបាទណាចឹងយើងឃើញ interest វាថា500ដូចគ្នាចុះ500ដូចគ្នាដល់លេខនេះស្រួលមើលតិចណា500ដូចគ្នាតែច្បាស់ជាបានទេ interest ផ្សេងគ្នាដោយសារយើងប្រភេទគណនី2ផ្សេងគ្នាមួយជា saving មួយជា current បាទណាចឹងអានេះយើងឃើញពីការប្រើប្រាស់នៅ abstraction ឃើញនេះទេពីក្នុងការកណនីការប្រាក់ឃើញខុសគ្នាបាទណាចឹងយើងឃើញមក bank account ឃើញវា hiding គេឃើញតែមានតែក្បាលអត់មានឃើញខ្លួនទេឃើញចឹងខ្លួនវាលេចរូបរាងឡើងនៅខាងកូននេះបាទខ្លះកូនមួយគឺវានឹងមានបង្ហាញណាបាទចឹងអានេះគេហៅថា high implementation បាទ hiding implementation បាទណានេះចេញមកនេះចឹងដាក់លុយ500ដូចគ្នាតែលើបានការប្រាក់$25ក៏បានការប្រាក់តែ$5ដោយសារគេកត្តាការសិក្សា logic របស់ខាង bank ណាបាទគាត់គេឲ្យតែប្រហែល0.1ទេ1%នេះ5%ជាងទាំងអស់នេះគឺជា abstraction បាទណា
chứng đầu tiên học con nuôi dương nên phần năng hỏi dương thử bậc cái lấy nhưng mà đo cho mình mua chết mong tới dương chỉ mong đi ấy dương đo cho mình chết đang bay xuyên từ đo ca và chop abstraction cứ interface bản chứng interface dương khơi nhé nơi không abstract miền đi lom chẳng cái miền data member miền concrete method miền cái miền concrete method miền abstract method đại lái và bộ interface với nhau đây bây giờ dân bậc cái interface cứ đại khá thời là miền cái đại khá thời là tục tài cái đại khá cứ tục tài cái tài phần nóng abstract method sort miền đặc bao sort miền không luôn thế data member có bậc cái bậc cái năng concrete method có cái bậc cái này nhiều lúc thế năng tục ta phần nóng abstract sort mỏng bà tỏ chẳng bộ interface bà chỉ tu tới bây giờ dân bậc cái class bà cái class chỉ tu tới cái pra bộ nào ní mà người ta lẽ bà nào này class chỉ tu tới vô nào vô màu bậc cái thì vậy biết bị biết lại interface chỉ tu tới cái vô cái attitude của người niệm bà attitude bộ như người lẽ đó đấy đã ran able bà này listen tôi chỉ listenable này chứng kịp chi diêm rồi viên tôi chỉ ai chỉ tiêu bà này hay cái nói chỉ tiêu nó cứ tục tệ verb sort bà vụ mày tao nó cứ chỉ verb kể giả sạp á nó cứ chỉ có buồn na bỏ hồ phi mùi này bông dân bị muốn nó ra trăm rộng nơi cho mày tao này chỉ xin ba trăm rộng nơi này đại đấy đi dân sống đại xá sâu là cô và chạm rõ này bà chứng ca đã naming ca nào rương attitude mà pra ấy nó cứ cái miền cứ buồn ngạt cái miền máu bảo hồ phí chứng interface bây giờ bà interface lên về hướng một người transfer lùi mùi cho bà transfer chứng transfer chỉ tu tứ chỉ cái giả sạp mẹ này bà transfer t pra chỉ verb đấy chỉ verb pra hai cái t nữa bà t pra transfer bà chứng person bà dương trong bậc cao interface dương là đã transfer chẳng thể bà dương bậc cao với cười cái dương bậc cao với cười cái transfer able bà transfer able chứ còn cũng khá là có ai transferable ở đây là lấy mình chạy tới khơi ai thì múc cứ đơn tay chị interface nó cứ chia là biểu bộ năng cà xe muốn đỏ xà bà dân đại tập vấn có cái đơn thai vậy chị interface bà tao chứng tạo luôn cái interface muốn transferable bà này chứ nhú bà nhú nó nhú cho bà class nhưng đã thà transfer able bà tay về bên việc class vì chị cái interface để cho interface nó bà hay interpol mà bà đấy chứ interface bây giờ dương một cái interface bà mình đây tham mấy bây giờ dùng cái interface mình đây dương đăng luôn dương cho bà mình đây dương tục tay tầm nóng abstract method sort đi dương là mình thử vô data member rồi có function concrete function này dương mà đã đi lóm đấy bà hay chỉ tu tới interface đi tu bây giờ dương là đã public của viên từ chỉ mình public đây tầmรับinterface muối đấy dương đã làm vấn nó mà đây tao chứng được non interface mà dương cái thàประเภทกระแดะในถึงอ้อเก็บปากกาเมาส์คือสแตทเมียนประเภทกระแดะในคลาอาจเวโรยเจงแขวบานประเภทกระแดะในคลาอาจเวโรยเจงแขวบานเนี่ยโดยเซลวิ่งกระแดะนี้คือยังอาจเวโรยเจงแขวบานตายปุ๊บไฟดิโพซิตเวบานเนี่ยดับประมาณดับที่ดับออนไลน์อย่าไปดับปีแห่จังนั่งอยู่หลังยังเวบานเลยนะบาดจังประเภทนั้นคือเถอะ extend มา transferable เลยนะbà để sai cái nhưng ban bậc cao nhưng ban bậc cao interface muối cứ đầm bấy cô đại thu bao nhóm cứ tha còn nó tha ở tậpประเภทnày đây nè để ai chạy lui bàn bà về thuộc giảm cái này đây để ai chạy lui bán cứ
ខ្ញុំឲ្យអាច implement transferable របស់ខ្ញុំនឹងបានណាតោះតោះនេះលើចំណុចហ្នឹងមានបងប្អូនយើងឆ្ងល់ចង់សួរហ្នឹងលោទៅតែខ្ញុំបងប្អូនយើងអត់ទាន់មាននេះសួរខ្លះទេតោះកុំឲ្យគ្រូទេតែឯងមិនតោះតោះរក្សារ៉ារក្សាមាននេះមាននេះមានចង់សួរវាអត់ទាន់យល់តោះចឹងជាទូទៅពេលយើង transfer លុយចេញបាទលុយរបស់យើងគឺគេលុយរបស់យើងត្រូវបានកាត់លុយរបស់យើងថយឧទាហរណ៍យើងមាន$100យើងបាញ់គេ$20ចឹងលុយយើងថយអ្នកទទួលគឺកើនតែអ្នកទទួលមានលុយ500តែយើងបាញ់ទៅ20គឺគេឡើង520យើងត្រូវថយមកចឹងក្នុងប្រតិបត្តិការហ្នឹងគឺយើងអានេះគាត់ថាយើងរៀនសិនវាមិនទាន់មានការកាត់កការវិភាគអីផ្នែក table database storing history អីទេគាត់ថាខ្ញុំបញ្ជាក់ថាពេលដែលយើងបង្កើតនៅ abstract method បាទណាចឹងខ្ញុំបង្កើត abstract method មួយគឺគេបាទខ្ញុំដាក់ថា transfer តែចឹងហ៎ transfer យើងសេខ transfer តែមិនត្រូវ transfer ត្រូវទេតោះ transfer case បាទជាង transfer case ចឹងជាទូទៅអ្នកដែលកំណត់អ្នកដែលកំណត់interface ក៏ដឹងណាជាទូទៅជាមេជា team lead ជាប្រធានផ្នែកអីនេះគឺមិនថាប្រធានផ្នែកទេគឺអ្នកដែលអាចដឹងរឿងថាខ្លះកូនត្រូវធ្វើអីខ្លះគាត់ជាអ្នកបង្កើត rule បង្កើតគោលការណ៍បង្កើតក្បួនច្បាប់សម្រាប់ឲ្យថ្នាក់ក្រោមធ្វើការ implement បាទចឹងគាត់ដឹងច្បាស់ transfer case ត្រូវការ parameter ប៉ុន្មានគាត់ដឹងច្បាស់គឺទី1គឺគេត្រូវការគេamount ដែលត្រូវ transfer មាន double amount to transfer បាទខ្ញុំថាបញ្ជាក់ពី currency ទៀតតែខ្ញុំមិនទៅហៅ high currency ណាទុកឲ្យបងប្អូនយើងទៅមើលទៅណាចឹង double amount to transfer អីគេទៀតបាទ account recipient ខ្ញុំប្រើពាក្យថា recipient អ្នកទទួលណា string recipient តែមិនចេះ recipient តែថតត្រូវតោះ recipient អ្នកទទួលណាបាទ recipient account ត្រូវមានតំណែងអ្នកទទួលបាទណាចឹងក៏ដាក់តែប៉ុណ្្នឹងទេបាទដាក់ប៉ុណ្្នឹងបាទណាចឹង abstract ពេល interface យើងមិនបាច់ដាក់ keyword abstract នៅពីមុខមិនចេះណាបាទភាសានេះពេលខ្លះវាដឹងថាហ្នឹងគឺជាអីគេគឺជា abstract បាត់ទៅហើយភាសាគេវា automatic ភ្ញួចដឹងថាអាហ្នឹងគឺជា abstract method ភាសាវាស្ថិតនៅក្នុងដែនដីរបស់ interface តែអញ្ចឹងវានឹងដឹងបាទអញ្ចឹងពេលខ្ញុំដាក់ transferable ចោះខ្លះ show your account ពីមុនមកបាទគាត់ចង់ធ្វើការ extend ចេញពី interface បាទណាអញ្ចឹងរវាងតំណែងខ្លះនិងខ្លះគេប្រើ keyword extend បាទ extend តែរវាងរបស់យើង sell your account គឺជាខ្លះហើយចង់ទទួលគេមកដល់ខ្លះពី interface យើងប្រើប្រាស់ keyword implement មាន s បាទចឹងនេះយើងត្រូវ implement នេះគេ implement ចេញពីគេ transferable បាទណា transferable របស់យើងបាទចឹងទៅពេលដែល transferable វានឹងចេញកំហុសទៀតដែរបាទវានឹងចេញកំហុសមកទៀតដែរចឹងពេលដែលវាចេញកំហុសបែបហ្នឹងគឺយើងត្រូវតែ implement វាបានបញ្ជាក់ថាគ្រប់ខ្លះទាំងឡាយណាដែលធ្វើការ extend ឬក៏ implement ចេញពី interface គឺត្រូវតែធ្វើការ implement បាទណាតោះយើង al insert មក al insert បាទ implement method ប៉ុណ្ណឹងមកអូខេមែនអញ្ចឹងនៅកន្លែងនេះគឺជា logic ដែលយើងត្រូវសរសេរបាទសរសេរណាអញ្ចឹងជាទូទៅamount ទេប្រមាណចាប់ពីប្រមាណទៅប្រមាណទៅកាត់លុយសេវាអស់ fee ម៉ានយើងកំណត់នៅក្នុង function ហ្នឹងទៅណាវាទៅអត់អស់លុយទេយើង check មើលបែនតែមួយឬមួយក៏ limit
khom phèm pon khom mà pon này ca tất ta lại khai mà dữ cứ cái tất ta nó không chịu nè tên vừa khai nè cái mình tất ta nó không interface nhé bà cái mà tất ta nó không làm mình mùi nhẹ bà chứ nó không khai cứ dương xe mà bà chứ bây giờ tên vừa tranh dương đấng cứ cái thổi mà dương nhưng mình hai super đọt cái đọt blend này đọt má vì smile chạy smile super blend chạm vào dương đọt ai cái đọt máu tụt tên vừa bây giờ về lôi chạy nhé lôi dương mình thôi này bà chứ là dương còn xe chẳng như khỏi mưa pết sẽ đọt smile này bà đã bà nắng bà chẳng lôi dương là thôi bà thôi hay dương thời thì thơ lôi để dân ban tên vừa chạy tới nè phần năng màu đấy vừa lôi chạy phần năng đấy tôi này màu tên vừa nắng nghe phần năng hay không nông khả năng tháo những cái phim mình đã sai cái khả năng tháo có viên ai trên đôi bàn đây mình chẳng cái phim mình cái transferable bà đấy complete implement out insert implement bà đấy tại bạn đôi khi những lời chuyện bịa hay bởi vì bà phải ngã đây nên tới bàn trai tên sẽ đây không đấy cái xe nó không nông tại sao là một nên lại như đôi khi ở miền ở tên sẽ phi ấy bà nhung đặt toàn là lùi thôi trên bị con tới bà chứ mà xe này men tên đứt để lùi dương thôi trên bị con giống như thằng bọc trâu này kìa bọc trâu lùi dispen hào nó nắng ta tới dương xe bây giờ chọn thôi chỉ bị chỉ thì xe rồi chẳng mấy ai lùi nắng trâu to con mình đạt thiệt này nếu còn là nhung tờ cắt chỉ bị con dương bọc con dương mưa đang bị còn sấp nâng ca pra abstraction đó bà chứ xưa thay interface ai bạc ca object luôn ai bàn ọt ai bạc ca bàn này bà chỉ ọt bàn bà tại ai reference đôi cái reference đôi từ nâng abstract bài ai reference từ ca này gì khâu này chỉ cô chỉ chạy vào viên bàn bà chứ mình chân mưa du tới du khơi tha của interface việc copy abstract class ត្រង់ថាវាផ្ទុកតែគេ method sort abstract method sort ណាមានតែបាល់ sort ហ្មងតែបើពពួកabstract ខ្លះវាមានលាយឡំមានតែ concrete មានតែ data member អញ្ចឹងណាបាទតោះអញ្ចឹងខ្ញុំគិតថាយើងមានតែប៉ុណ្្នឹងទេបាទសម្រាប់ review តកតងទៅនឹងabstraction còn mà dạng như khiយើងរៀនពី OP ហ្នឹងដែលមាន4 concept ហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេបាទចុះបើសិនបើថ្ងៃណាមួយណាខ្ញុំប្រាប់ keyword 2ទៀតដែលគេប្រើខ្ញុំងាប់ដែរក្នុង Java ក្រៅពី concept 4ហ្នឹងគឺយើងនៅមាន keyword static ហើយ final បាទ keyword static ហើយ final បាទ static ហើយនឹង final បាទណាអញ្ចឹង static គេប្រើសម្រាប់ធ្វើគេបាទ static ចឹង static ការគេប្រកាសដាក់នៅលើ variable ហ្នឹងទៅគឺមានន័យថាតម្លៃហ្នឹងdata member ហ្នឹងគឺជាកម្មសិទ្ធិរបស់ class មិនមែនជាកម្មសិទ្ធិរបស់ object ទេមានន័យថាយើងចង់លើកឧទាហរណ៍ថាខ្ញុំតែមួយចាស់បាទណាក្នុង bank account បាទខ្ញុំដាក់ថា public static bank static string bank name បាទជាទូទៅពួក static គេតែតធំយ៉ា bank name បាទណាy bank បាទ y bank អញ្ចឹងទៅណាបាទអញ្ចឹងពេលនេះគឺ bank name នេះគឺវាមិនជាកម្មសិទ្ធិរបស់ឲ្យគេកម្មសិទ្ធិរបស់ឲ្យគេរបស់ saving account ឬយើងតាក់យក saving account ដល់ y bank មិនចេញអត់នេះឬយើងយក obj នេះយើងយក obj ដល់អីគេដល់ static របស់យើងហ្នឹងនេះឈ្មោះឲ្យគេឈ្មោះ bank name ចេញអត់យើងដាក់ក៏មាន error ព្រាតណាដល់គេដល់ bank name អត់មានទេឃើញទេអាសេះបានតែខ្សែគេ bank name គឺជាអីគេ bank name គឺជាវាដាក់មកនេះវាអត់នេះហ្មង bank name គឺជារបស់ class បាទណាគឺជារបស់ class អញ្ចឹងយើងអាចសេះបានណាបាទបានទេហើយបើយើងដាក់bank name dot អីគេ bank account dot bank name បាទ
string abc ស្មើប៉ុណ្ណឹងទៅណាអូthat's okay មានន័យថា abc គឺស្មើ y bank ណាហ្នឹងហើយ set បានគឺមានន័យថា bank name នេះគឺជាកម្មសិទ្ធិរបស់ class មិនមែនជារបស់ object instance ទេណាបាទនឹងបញ្ជាក់ប៉ុណ្ណឹងបាទអញ្ចឹង static វាត្រូវបានគេមិនដាក់ទៅលើ data member ទេ function ខ្លះក៏គេដាក់លើ static ដែរបាទណាចឹងលើទីហោថាគេចង់មាន function មួយទៀត static បាទ static ចឹង public បាទខ្ញុំដាក់ public static មួយទៀតខ្ញុំដាក់ថាprint គេ print លើទីហោថា bank account ហ្នឹងខ្ញុំចង់ឲ្យគេលើគោលដៅ per static function តើយើងចង់ output អីមួយទេ public static voice output bank info បាទដាក់យ៉ាងមកបាទហើយគេ say SOUT sorry SOUT តែប៉ុណ្ណឹងមកគេ say មួយក្នុងហ្នឹងណា say ទៅណាតើ output ព័ត៌មានចេញមកក្នុងហ្នឹងណាអញ្ចឹងពេលដែលគេ access គេយកឈ្មោះ class bank account ដល់គេដល់ output bank ហ្មងណាគឺអត់មានប្រើ object អីណាកន្លែងនេះគឺគេប្រើគេដាក់ bank account dot គេ output bank info យកហ្មងឃើញទេបាទហ្នឹង access ផ្ទាល់ហ្មងណាពពុះ static បាទគឺមានប៉ុណ្ណឹងបាទអញ្ចឹងពេលយើងលើ static យើងលើសល់អីគេ final មួយទៀតបាទសល់ final មួយទៀតអញ្ចឹង final នេះគឺយើងដាក់ទៅលើពពុះអីគេពពុះ complete ពពុះclass ហើយនឹង method អីហ្នឹងគឺដាក់បានបាទណាចឹងបើសិនបើខ្ញុំដាក់ bank account នេះទីហើយខ្ញុំចិត្តអាក្រក់ខ្ញុំចង់ថាclass របស់ខ្ញុំមួយហ្នឹងខ្ញុំអត់ចង់ឲ្យអ្នកណាមក extend អីបានទេចឹងខ្ញុំគ្រាន់តែដាក់អីគេខ្ញុំគ្រាន់តែដាក់ final ទៅប៉ុណ្្នឹងទៅគឺចំណងកូនខ្ញុំចៅទួតខ្ញុំអ្នកជិតខាងខ្ញុំអីគឺអត់អាចប្រើប្រាស់ class bank account ហ្នឹងបានទេដោយសារអីគេ final បាទ final អត្ថប្រយោជន៍ keyword final បាទណាចឹង final មានន័យថាគាត់ប្រកាសបញ្ជាគាត់ច្បាស់លាស់ថារបស់ហ្នឹងគឺគាត់ចង់ឲ្យអ្នកដទៃប្រើបាទណាចឹងគាត់ដាក់ទៅ final បាទតោះនេះខែប៉ុណ្ណឹងដាក់ method ដូចគ្នាគាត់ដាក់លើ method ដូច deposit cash គាត់ថា deposit cash នេះបើសិនមិនមាននៅក្នុង cell វិញក៏មាន deposit ដាក់លុយបាន current account ដាក់លុយបានតែគាត់ថាអត់ទេអត់ចង់ឲ្យ method នឹងត្រូវបានហៅប្រើនៅ class កូននេះគាត់ដាក់ final ពីលើទៅបាទដូចចាក់ការបិទ block ចោលហ្មងបាទបិទផ្លូវហ្មងបាទ final ហ្នឹងទៅបាទណាតោះនេះហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយខ្ញុំនឹងសង្ខេប concept ទាំង4បាទ concept ទាំង4 concept ទាំង4នៅក្នុង real life របស់យើងខ្ញុំប្រៀបធៀបឲ្យក្រោយពេលដែលយើងរៀន concept ទាំង4ហ្នឹងហើយខ្ញុំតាមរាយជូនសង្ខេបជូនណាបាទអញ្ចឹង encapsulation របស់យើងបាទគេឧទាហរណ៍ប្រើពេលណាឡើយខ្ញុំឧទាហរណ៍ខ្លីៗឲ្យបងប្អូនយើងធ្វើចាំអញ្ចឹងណាបាទណាអញ្ចឹងឧទាហរណ៍ encapsulation ប្រព័ន្ធ ATM បាទអញ្ចឹងនៅពេលដែលយើងចូលទៅទូ ATM ណាបាទពេលយើងចូលទូ ATM វា hide គេគោលដៅរបស់ encapsulation គឺ hiding data បាទណាយើងទៅដល់ទូ ATM យើងដកលុយចុចទេដក$20អញ្ចឹងយើងដឹងថា$20លុយយើងដកតែយើងអត់ដឹងលុយក្នុងទូនឹងប្រមាណទេតែមានរាប់ពាន់រាប់ម៉ឺនក្នុងទូតែយើងអត់ដឹងទេតែនេះអញ្ចឹងអានេះវិធីសាស្ត្រគេយកអាហ្នឹងទៅប្រើ encapsulate ទៅវា hide data ចោលទេដឹងតែរបស់ដែលត្រូវដឹងទេដឹងច្បាស់យ៉ាងគេគឺលុយដែលវាខ្ជាក់មកយើងដកមកតែណាអញ្ចឹងអាហ្នឹងវា hide ទេវា hide internal system ហ្នឹងបាទណាវា hide ដែរណាតើនេះ hide data ហ្នឹងស្រួលចាំ inheritance តើ inheritance របស់យើងរៀនឡងមក inheritance យើងអាចសង្ខេបមកវិញថាយ៉ាងម៉េចបាទណាអញ្ចឹងពេលដែលគេនិយាយពី inheritance គេត្រូវយកចំណុចប្រសពមួយឧទាហរណ៍តែ bank account ឃើញទេ
bank account គេដឹងណាក្នុងចំណុចចសបរបស់ bank account មានប្រភេទ account ជាច្រើនមាន saving មាន fixed បាទមាន fixed មាន current មានអីគេមានប្រាថ្នា account អីចឹងណាគេឲ្យប្រាក់សំតាមក្តីប្រាថ្នារបស់យើងចឹងណាឈ្មោះប្រភេទអ្នកដីចឹងទៅចឹងនឹង inheritance យកអានឹងមកប្រើអញ្ចឹងមានន័យថាគេដឹងច្បាស់ថា category មួយហ្នឹងផ្នែកមួយហ្នឹងគឺមានចំណុចអីគេខ្លះបាទណាតែ inheritance និយាយពី logic មួយចឹងចឹងគេបង្កើតខ្លះពង logic មួយទៅហើយគេដឹងច្បាស់ logic មាន300 គុណ 330 មាន 470 570អីចឹងទៅគេដឹងមួយចឹងគេរៀបចំអាខ្លះពងនឹងមកណាតែបាទបុគ្គលិក employee ចឹងគេដឹងណា employee បុគ្គលិកគេបង្កើតខ្លះពុំគំរូ employee ជាបុគ្គលិកមួយទៅហើយគេទៀតគេដឹងណា employee នឹងមាន employee ខ្លះ part time employee full time employee អីចឹងទៅបាទចឹងក្នុងនាមយើងនិយាយតែបង្កើតតែចឹងទៅយើងយល់ណាប្រែកដៅត្រូវចឹងណា polymorphism បាទobject មួយសម្ដែងបានច្រើនទម្រង់ចឹងនៅពេលដែលគេនិយាយអំពី object មួយសម្ដែងបានច្រើនទម្រង់គេនិយាយអំពីនីតិវិធីក្នុងការកំណត់អីមួយលក្ខណៈថាគេហៅថាដូច rule ណាបាទមាន rule ខុសៗគ្នាបាទឥឡូវឧទាហរណ៍ថា rule ខ្ញុំកំណត់ការញ៉ាំទឹកបាទហូបទឹកណាអ្នកដែលគីឡូខំ5អ្នកគីឡូខំ5និងអ្នកគីឡូ90បាទអញ្ចឹងខំ5ឧទាហរណ៍ថាមួយថ្ងៃញ៉ាំទឹកអស់2លីត្រកន្លះឧទាហរណ៍ខ្ញុំមិនដឹងថាទេតែនិយាយឧទាហរណ៍2លីត្រកន្លះគីឡូ9ត្រូវញ៉ាំឲ្យបាន4លីត្របាទអញ្ចឹងនៅពេលដែលការកំណត់អ្វីមួយហើយវាមាន different គ្នាគោលការណ៍គេគឺការញ៉ាំទឹកការផឹកទឹកណាបាទអញ្ចឹងខំ50គីឡូផឹក2លីត្រកន្លះដល់6 7 8 9 100គឺ3លីត្រអីចឹងទៅឃើញទេចឹងអាការកំណត់តែមួយតែវាមាន different rule បាទណាអាហ្នឹងគឺគេប្រើ polymorphism បាទដោយការកណនាត្រាការប្រាក់ដូចខ្ញុំបង្ហាញមុនហ្នឹងចឹងណា session មុនចឹងណាបាទអាហ្នឹងគឺយកអាហ្នឹងយកមកប្រើបានចឹងណាបាទចឹងអាហ្នឹងគឺ focus លើ different rule បាទ different rule បាទចុះ abstraction យើងសង្ខេបមកវិញមិនបាទសង្ខេបមកវិញមិន abstraction យើងរីករាយចប់ហើយយើងអាចសង្ខេបដែលខ្លីយ៉ាងម៉េចទៅ abstraction បាទសង្ខេបមិនសង្ខេប abstraction បាទចឹង abstraction នេះឲ្យតែ purpose នៃការ hiding implementation បាទការលាក់បាំងនៃការ logic ខាងក្នុងតខ្លួនមួយចឹងប្រើ abstraction ទៅបាទជាទូទៅលក្ខណៈ management អ្នកធ្វើចូលចិត្តការហ្នឹងគេគឺពួក abstraction management team lead ណាប្រធានផ្នែកជាក្រុមអីជាទូទៅត្រូវខ្លាំងលឿនហើយបានច្រើនបាទ abstraction គាត់ត្រូវអាចជាកដឹងថាក្នុង function ហ្នឹងគាត់ព្យាករណ៍ការវិភាគរបស់គាត់ថាក្នុងខ្លះមួយហ្នឹងគឺត្រូវមាន function ប្រមាណ7 8 9ឬក៏មិនពេលដែលគាត់ថែមខ្លះកូនត្រូវតែថែមដែរតើនេះបាទណាអញ្ចឹងនឹងគឺវាសំខាន់ណាអញ្ចឹងវាមានតែប៉ុណ្្នឹងទេ concept OP ហើយយើងជួបគ្នា session ថ្ងៃច័ន្ទដោយសារតែយើងរៀនមួយសប្តាហ៍ថ្ងៃច័ន្ទគេពុទ្ធពហុបាទណាចឹងយើងអាចជួប session ក្រោយយើងច្បាស់ជាដល់ spring ហើយបាទដល់ spring ហើយបងប្អូនយើងជាយាមរៀនប្រហែលថ្ងៃទេខ្ញុំបង្រៀននឹងឲ្យ clear ច្បាស់ទៅបាទហើយថ្ងៃច័ន្ទយើងនឹងភាសាគ្នាមកតង់ទៀតថាតើគួរសម្រេចចិត្តរើសកូន system ណាដើម្បីយករៀនបង្រៀនបងប្អូនយើងឲ្យវាសាកសមនឹងរយៈពេល4ខែមានទាំង UX មានទាំង Spring Boot ជាវាយើងដាក់ scope ធ្វើបច្ចេកធំពេកទីផតយើងធ្វើអត់ចប់បាទ
វាកន្លែងចោលអត់ឃើញចឹងយើងអាចជាយមរើសរបស់ណាដែលវាមើលទៅវារៀនហើយអាចចំណេញក្នុងវិស័យការងារបងប្អូនយើងដែរចឹងខ្ញុំកំពុងតែអង្គុយគិតកំពុងតែចាំមើលទៀតជុំបងប្អូនយើងសិនចាប់បានប្រហែលភាគរយប្រហែលភាគរយមិនអាចយកកូនបច្ចេកនៃបែងទូចមួយដែលต้องការគ្រប់គ្រងកណន័យរបស់ធនាគារមួយទូចមួយទេយកមកបញ្យល់គ្នាយើងបងប្អូនយើងគិតមិនចាំពិសាគ្នាថ្ងៃច័ន្ទបន្តទៀតតែយ៉ាងហោចណាស់អាចារ្យkiaពុតក្រោយហ្នឹងគឺយើងរៀនមេរៀន Spring Boot សិនរឿងអនុវត្តបច្ចេកកូនបច្ចេកគឺយើងតែអនុវត្តតែយើងត្រូវតែមានមេរៀនទៅមុនមក step ហើយទៅយើងមកអនុវត្តណាដើម្បីមានជា concept បាទណាតោះអញ្ចឹងកូដថ្ងៃហ្នឹងរឿងតិចដែរទេយើងចប់តិចខ្លះយើងចាប់3ចំណុចមិញហ្នឹងគឺមាន abstraction static ហើយនិង final បញ្យល់នឹងច្បាស់ណាបាទយើងបុកលើខាងនេះ abstraction ហ្នឹងហ្នឹងបាទ git add git status git commit .m ដែរគេដាក់ថា abstraction static abstraction static and final បាទណាចឹងខ្ញុំ git push origin គេ main តាចឹងទុកបងប្អូនយើងសាកសួរសម្ដែងសម្ដាល2-3នាទីសិនយើងជួបគ្នាខ្ញុំ stop វីដេអូសិន stop ហើយ upload បាទ